ទរទស្សនិកជនជាទីគោរពអ៊ីស្រាអែលប្រមានក្តាញ់ក្តែងពីការប្រើទ័ពដោះស្រាយបញ្ហាបើសិនជាអ៊ីរ៉ង់ហ៊ានបិទច្រកសមុទ្រដ៏សំខាន់មួយនោះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកប៊ីនចាមីនណេតាន់យ៉ាហ៊ូបានប្រមានជាសាធារណៈថាអ៊ីស្រាអែលនឹងប្រើប្រាស់កម្លាំងយោធាជាវិធានការឆ្លើយតបបើសិនជាកងទ័ពអ៊ីរ៉ង់ចូលមកក្បែរឬក៏ព្យាយាមបិទច្រកសមុទ្របាប់អាល់មែនដេបដែលភ្ជាប់សមុទ្រក្រហមទៅនឹងឈូងសមុទ្រអាដែននោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រនៅព្រឹកថ្ងៃប្រហោះទី2ខែសីហាឆ្នាំ2018ការប្រមានបែបនេះរបស់លោកណេតាន់យ៉ាហ៊ូធ្វើឡើងនៅក្នុងពិធីជួបជុំជាមួយនឹងកងទ័ពជើងទឹកអ៊ីស្រាអែលនៅក្នុងទីក្រុងហាអ៊ីហ្វានៅថ្ងៃពុធសប្តាហ៍នេះនេះក្នុងឱកាសនោះដែរនាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះបានលើកឡើងយ៉ាងដូចនេះថាបើសិនជាអ៊ីរ៉ង់ព្យាយាមបិទច្រកសមុទ្របាត់អាល់មែនដេបខ្ញុំប្រកាសថាអ៊ីរ៉ង់នឹងត្រូវប្រឈមមុខជាមួយនឹងកម្លាំងចម្រុះអន្តរជាតិដែលនឹងបដិញ្ញាចិត្តទប់ស្កាត់ក្នុងការប៉ុនប៉ងនេះឲ្យបានម្យ៉ាងវិញទៀតកងកម្លាំងចម្រុះអន្តរជាតិនេះក៏មានកងទ័ពអ៊ីស្រាអែលផងដែរគាត់បញ្ជាក់ថាបើតាមរបាយការណ៍ដាច់ដោយឡែកមួយផ្សេងទៀតកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់ក៏ត្រូវបានគេរាយការណ៍ដែលថាកំពុងរៀបចំការធ្វើសមយុទ្ធយោធាត្រង់ទ្រាយធំមួយនៅឯច្រកសមុទ្រហូមូសនៅក្នុងរយៈពេល48ម៉ោងខាងមុខនេះខណៈដែលរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលបានអះអាងអំពីការទទួលបានដំណឹងថាអ៊ីរ៉ង់ចង់បំផ្លាញនាវាអ៊ីស្រាអែលនៅសមុទ្រក្រហម